េលាបនដាលអស់យើងស្រឡាញ់គ្នាដោយចៃបនឬនិស័យដោយនិស័យឬកម្មពីព្រះសូរិយាលើមេឃាប្រាប់ខ្ញុំផងស្រឡាញ់អូនទាំងបងមិនមានបងណោស្នេហានិងគឺអូនបងរៀនរស់បងអូនចង់ចាំពេលវេលាដូចជាគ្រាស្របបងប្រងអូននឹងបងបានចងក្រងព្រះស្នេហាពេញរឿងក្រុមយ៉ាងគឺជាវាសនាមិនស្ដាយក្រោយនឹងសាស្នេហាកាន់ដៃគ្នាឆ្លងវត្តសង្សារស្នេហាពេញពីមនុស្សម្នាក់បណ្ដោយវេលាបងក្លាយជាមនុស្សម្នាក់ចេះគិនស្នេហាពេញស្គាល់ជីវិតពេលស្គាល់រូបអូនអរគុណបងដែលព្រមស្រឡាញ់អូនព្រោះរូបអូនបងលែងមើលងាយក្តីស្នេហ៍ស្នេហ៍ពូយើងជាស្នេហ៍ពេញព្រមលីខិនមិនអើនិនទេពេលវេលានៅក្បែរគ្នាមានកំណត់បានដល់អោយយើងបានជួបគ្នាពេលវេលាបានដល់អោយយើងស្រឡាញ់គ្នាដោយចៃដន្យឬនិស័យដោយនិស័យឬកំពីព្រះសូរិយាលើមេឃាប្រាប់ខ្ញុំផងរឿងគ្រប់យ៉ាងគឺជាវាសនាមិនស្ដាយក្រោយនឹងសង្ស្នេហាកាន់ដៃគ្នាឆ្លងវត្តសង្សារស្នេហាពិតពីមនុស្សម្នាក់ដែលអត់សង្ឃឹមខំញញឹមរកនៃជីវិតស្នេហាពិតរំខំចិត្តពេលស្គាល់រូបបងពេលវេលាបានដល់ឲ្យយើងជួបគ្នាពេលវេលាបានដល់អងយើងស្រឡាញ់គ្នាដោយចៃដន្យឬនិស័យដោយនិស័យឬកម្មពីព្រះសូរិយាលើមេឃាប្រាប់ខ្ញុំផងរឿងគ្រប់យ៉ាងគឺជាវាសនាមិនស្ដាយក្រោយនឹងសាស្នេហាកាន់ដៃគ្នាឆ្លងវត្តសង្សារស្នេហាពិតពីមនុស្សម្នាក់ដែលអត់សង្ឃឹមខំញញឹមរកនៃជីវិតស្នេហាពិតរំពឹងអរគុណអូនដែលព្រមស្រឡាញ់រូបបងអរគុណបងធ្វើឲ្យអូនស្គាល់ក្តីស្នេហ៍ស្នេហ៍ពួកយើងជាស្នេហ៍ពិនព្រមរីកិនមិនអនន្តទេពេលវេលានៅក្បែរគ្នាគឺមានកំណត់